ទោះឡងនៅអស់នេះដែលនេះគឺខ្ញុំនឹងមកនិយាយអំពីមុខងារ P2P ដែលមាននៅក្នុង Binance ដែលកំពុងតែបង្ហាញប្រាប់អ្នកទាំងអស់នេះចាំមានបងប្អូនយើងជាច្រើនដែលគាត់ចង់ដឹងចង់ស្វែងយល់តើតើជាមួយនឹងមុខងារ P2P ពីព្រោះបងប្អូនខ្ញុំធ្លាប់ធ្វើកន្លងមកប៉ុន្តែបងប្អូនខ្លះគាត់អាចនឹងរំលងអញ្ចឹងណាអញ្ចឹងឥឡូវនេះគឺខ្ញុំត្រឡប់មកធ្វើសារទីថ្មីឡើងវិញដោយសារតែមានការកែប្រែខ្លះៗក៏ដូចជាមានការអាប់ដេតខ្លះៗពី Binance អញ្ចឹងទៅសម្រាប់បងប្អូនដែលគាត់ចង់ទិញឬមកចង់លក់ជាមួយនឹងកាក់ខ្ញុំ recommend ឲ្យប្រើប្រាស់ជាមួយនឹងមុខងារ P2P ដែលមាននៅក្នុង Binance ដែលវាគឺជាមុខងារដែលអាចឲ្យយើងធ្វើការទិញកាក់ឬមកក៏លក់កាក់សម្រាប់ Crypto ហ្នឹងគឺពីបុគ្គលទៅបុគ្គលផ្ទាល់ខ្លួនតែម្ដងបាទអញ្ចឹងនៅក្នុង Video នេះខ្ញុំនឹងប្រាប់អ្នកទាំងអស់នេះហើយតើមុខងារ P2P មាននៅកន្លែងណាបានហើយធ្វើម៉េចដើម្បីអាចប្រើប្រាស់ជាមួយនឹងមុខងារនេះបានដើម្បីប្រើប្រាស់ជាមួយនឹងមុខងារនេះបានអ្នកទាំងអស់ complete set ជាមួយ security នៅលើគណនីរបស់អ្នកទាំងអស់នេះផងដែលអ្នកទាំងអស់អាចចូលទៅកន្លែងនៅខាងលើដែលមានពណ៌សញ្ញាពណ៌លឿងកំពុងតែបង្ហាញអ្នកទាំងអស់នេះយើងចុចបន្តមកយើងចុចលើ account របស់យើងបន្តមកអ្នកទាំងអស់ឃើញពាក្យកន្លែង security នេះហើយអ្នកទាំងអស់ត្រូវតែ set ជាមួយនឹង pass key ឡើងអញ្ចឹង set up កន្លែងហ្នឹងទៅបាទអ្នកទាំងអស់អាចប្រើប្រាស់មុខងារ P2P បានពីព្រោះមានបងប្អូនយើងមួយចំនួនដែលគាត់បានសួរខ្ញុំមកដល់កន្លែងហ្នឹងគាត់ដឹងថាហ្នឹងអីគេហើយខ្ញុំ recommend ឲ្យអ្នកទាំងអស់គ្នាជាទូទៅបើអ្នកទាំងអស់ចង់រៀនប្រើប្រាស់ជាមួយនឹងបាញ់ហ្នឹងអ្នកទាំងអស់គួរតែបង្រឹងជាមួយភាសាអង់គ្លេសបានល្អច្រើននៅសារតែវាត្រូវការពេលចំណាយពេលក្នុងការ research ទៅលើកាក់ក៏ដូចជារបស់របរផ្សេងៗនិងការស្វែងយល់ពីដំណើរការរបស់ crypto ថាតើមានការបាញ់ចេញបាញ់ចូលយ៉ាងម៉េចដែរពីព្រោះជៀសវាងនៅក្នុងការ scam ឬមកក៏មានការបោកប្រាស់ពីជនណាម្នាក់អ្នកទាំងអស់គ្នាហើយបើអ្នកអត់បានស្វែងយល់ទេខ្ញុំអត់ទាន់ recommend ឲ្យអ្នកអស់ចូលទៅប្រើប្រាស់វាទេពីព្រោះអ្នកអស់អាចនឹងចាញ់បោកគេពីព្រោះមានអ្នកខ្លះគាត់ចាញ់បោកតាមរយៈការឆោបោកដោយមានអ្នកខ្លះគាត់ទៅបង្កើតកងឲ្យយើងឬមកគាត់យកលុយយើងទៅធ្វើនេះធ្វើនោះគាត់វិនិយោគដល់ចាំបាច់បានជួយយើងអីចឹងហ្នឹងគឺវាធ្វើមានការខាតបង់ហើយអ្នកអស់នឹងធ្វើការស្ដាយហើយទាំងអស់នោះគឺវាច្រើនគឺសិតតែ scam ដោយសារនៅក្នុងវិស័យមួយនេះគឺសម្បូរជាងគេគឺ scammer តែម្ដងអញ្ចឹងប្រយ័ត្នប្រយែងតែអ្នកអស់អាចធ្វើការវិនិយោគបានតែខ្លួនឯងអញ្ចឹងហើយបើខ្ញុំ recommend ឲ្យទៅមើលវីដេអូខ្ញុំនៅលើ YouTube ដែលខ្ញុំធ្លាប់បានធ្វើកន្លងមកដែលខ្ញុំតែងតែប្រាប់អ្នកអស់គ្នានៅក្នុងការវិនិយោគជាមួយនឹង cryptoគឺអ្នករាល់អាចធ្វើការវិនិយោគបានតែខ្លួនឯងតែគ្រាន់តែចុះឈ្មោះទៅលើ exchange ណាមួយដូចជា Binance ឬមកក៏ Bitget អីជាដើមឧទាហរណ៍ថាឥឡូវខ្ញុំចង់យក Binance ជា exchange សម្រាប់ខ្ញុំផ្ទាល់ខ្លួននៅក្នុងការវិនិយោគទៅលើកាក់ដែលគេហៅថាជាការ invest អញ្ចឹង Binance ហ្នឹងវាគឺជា exchange មួយដែលវានៅឈរនៅចំកណ្ដាលដែលយើងអាចធ្វើការទិញបានលក់កាក់បានអញ្ចឹងមុខនេះដែលខ្ញុំចង់ទិញគឺខ្ញុំទិញតាម P2P បន្ទាប់មកខ្ញុំយកលុយហ្នឹងទៅធ្វើការ trade ក៏ដូចជាធ្វើការtutor នៅមុខងារណាមួយដែលខ្ញុំចង់ invest ឬមកក៏ hold នៅលើ Binance ហ្នឹងបានតែមុខងារដែលមានអញ្ចឹងយើង set passkey ឲ្យឃើញខ្ញុំមានសញ្ញាគ្រេះខ្ញុំ set ឲ្យខ្ញុំអាចប្រើប្រាស់វាបានបន្ទាប់មកគឺយើងចុចពាក្យកន្លែងមកហើយយើងយកពាក្យ P2P ហើយខ្ញុំនឹងបញ្យល់នៅក្នុង P2P ថាតើវាមានអ្វីខ្លះដំបូងខ្ញុំសូមប្រាប់អ្នកនរតាក់ទងជាមួយនឹង referral ខ្ញុំប្រាប់គោលដៅខ្ញុំតែមួយគោលដៅខ្ញុំតែមួយចំពោះអ្នកទាំងអស់គ្នាអ្នកអនឲ្យគួរតែចុះឈ្មោះតាមរយៈ referral របស់ខ្ញុំតែប៉ុណ្្នឹងទេដែលខ្ញុំអត់មានគោលដៅអីផ្សេងនៅក្នុងការធ្វើទៅលើ crypto ទាំងអស់នេះទេពីព្រោះខ្ញុំគឺជា KOL របស់ Binance ដែលខ្ញុំទទួលបានការប្រម៉ូទពី Binance មកប៉ុន្តែមិនមែនជ្រោមជ្រែងអីទាំងអស់មកលេងជាមួយនឹង Binance ទេការងាររបស់ខ្ញុំគឺតាមមួយមុខគត់គឺប្រម៉ូត Binance នៅក្នុងនាមខ្ញុំជា KOL របស់ Binance តាក់ទងជាមួយមុខងារផ្សេងៗដែលមាននៅក្នុង Binance ប៉ុន្តែត្រូវចាំថានៅក្នុងការប្រើប្រាស់ខាងក្នុងនៅក្នុង Binance ដូចជាការទិញការលក់កាក់ណាមួយវាគឺជាការសម្រេចចិត្តរបស់អ្នកទាំងអស់នេះដែលខ្ញុំអត់ប៉ះពាល់មួយអ្នកទាំងអស់នេះទេឬមកអ្នកចង់ទៅលេង Future ឬមកអ្នកចង់ទៅ Trade ណាមួយវាគឺជាទំនុកត្រូវរបស់អ្នកទាំងអស់នេះខ្លួនឯងអ្នកត្រូវតែ Research តែខ្លួនឯងមុននឹងចង់វិនិយោគទៅលើកាក់ណាមួយថាកាក់ណាមួយដែលអ្នកអាចធ្វើការជឿជាក់បានកាក់ណាមួយដែលអ្នកអាចទិញបាននិយាយទៅខ្ញុំអត់អាចប្រាប់អ្នកទាំងអស់គ្នាបានទេហើយសួរថាតើខ្ញុំអាចទទួលបានអត្ថប្រយោជន៍អីខ្លះខ្ញុំប្រាប់អស់ពីព្រោះធំឲ្យមានអ្នកខ្លះគាត់យកច្រឡំមកលើខ្ញុំថាអូអានេះធ្វើដើម្បីជាដើម្បីចាអញ្ចឹងការងាររបស់ខ្ញុំគឺតែមួយទេគឺខ្ញុំព្យាយាមធ្វើម៉េចឲ្យអ្នកអាចចុះឈ្មោះតាមរយៈដំណោ account របស់ខ្ញុំដែលរាល់ថ្ងៃមានអ្នក trade ច្រើនមែនទែនការចុះឈ្មោះតាមខ្ញុំមិនចំណេញតែខ្ញុំទេអ្នកទាំងអស់ក៏ចំណេញដែរដោយសារតែនៅក្នុង commission ខ្ញុំបានបែងចែកវា50 50ម្នាក់ពាក់កណ្ដាលអញ្ចឹងរាល់ពេលដែលមានការ thread ការលក់កាក់ទៅលើគណនីណាមួយដែលនៅក្នុងបណ្ដាញ community របស់ខ្ញុំដែលនៅក្នុង referral របស់ខ្ញុំហ្នឹងគឺ share ទៅទាំងអស់គ្នាខ្លះគាត់អង្គុយឆ្ងល់គាត់ចោះឈ្មោះរបស់ខ្ញុំគាត់អត់មានធ្វើអីក៏លុយវាចូលគឺជា referral ដែលបានមកពីខ្ញុំទៅហើយខ្ញុំក៏ទទួលបានដូចគ្នាពេលដែល thread អីខ្ញុំទទួលបានពីអ្នកនរហ្នឹងវាប៉ុណ្្នឹងឯង
ហើយខ្ញុំផ្លាស់ប្ដូរជាមួយអ្នកនរអស់នេះតាមរយៈការធ្វើជាវីដេអូចែករំលែកទៅអ្នកនរអស់នេះហើយពេលដែលបាយណាំមាន giveaway មានអីខ្ញុំ giveaway ឲ្យអ្នកនរថែមទៀតអាហ្នឹងគឺការងាររបស់ខ្ញុំគឺមានតែប៉ុណ្្នឹងទេអញ្ចឹងទៅគីឡូថាគ្នាយើងខ្លះគាត់ប្រឡែមខ្ញុំថាអូអានេះធ្វើដើម្បី referral ម៉េចខ្ញុំធ្វើដើម្បី referral ម៉េចមានប៉ុណ្ណឹងបើខ្ញុំអត់មាន referral ខ្ញុំក៏មានបាយស៊ីដែរនិយាយមកតែខ្លីប៉ុណ្ណឹងមនុស្សអ្នកអ្នកមានការងាររៀងខ្លួនហើយខ្ញុំសម្រាប់ធ្វើការចែករំលែកទៅកាន់អ្នកនរអស់គ្នាប៉ុន្តែខ្ញុំអត់ពាក់ព័ន្ធជាមួយនឹងការវិនិយោគរបស់អ្នកនរអស់គ្នាទេឬមកក៏លុយកាក់អ្នកនរអស់គ្នាខ្ញុំអត់ពាក់ព័ន្ធទេតែប៉ុណ្ណឹងឯងចឹងនៅក្នុងមុខងារភីទៅភីនេះវាមាន2យ៉ាងដែលអ្នកអាចឃើញគឺបាយនិងសែលបើន័យថាបើសិនជាយើងចង់ទិញកាក់ទិញជាដំបងលុយដែលគេប្រើជាគោលគឺគេប្រើ USDT ដែលវាគឺជា token goal មួយតំណាងឲ្យដុល្លារចឹងណាដែលវាមានតម្លៃស្មើនឹងដុល្លារដែលវាប្រហាក់ប្រហែលទៅនឹងដុល្លារតាមការដោលុយទៅវិញទៅមកចឹងទៅអូម៉ាយើងយកលុយខ្មែរទៅដោជាមួយនឹងលុយដុល្លារគេមានការកាត់ទឹកកាត់អីតាមហ្នឹងនៅក្នុងនេះគឺដូចគ្នាដូចយើងទៅទិញកាក់មួយរៀលចឹងឥឡូវនេះគឺជាទីផ្សារដែលយើងទិញចឹងកាលណានៅក្នុងនេះអាកន្លែងលេខ 0.95 0.9596 ហ្នឹងវាគឺជាការ transfer អូម៉ាឥឡូវយើងយកមួយរៀលទៅទិញចឹងយើងបានតែប៉ុណ្្នឹងមកទេវាអត់បានគ្រប់មួយរៀលទេប៉ុន្តែនៅក្នុងជាទូទៅគឺគេតម្រូវឲ្យទិញលក់10ដុល្លារឡើងទៅហើយការលក់នេះបើយើងចង់លក់កាក់ចឹងយើងលក់មួយរៀលយើងបានប្រហែលយើងលក់មួយរៀលយើងបានដល់ទៅមួយរៀល .60 ដែលគេកាត់យើងវិញទៅប៉ុណ្្នឹងមួយរៀលគឺគេកាត់យើងទៅវិញប៉ុណ្្នឹងដែលជាតម្លៃ exchange យ៉ាចឹងយើងទទួលបានតាមនឹងដូចគ្នាយ៉ាតិចខ្ញុំលក់ឲ្យអ្នកនរនេះមើលឥឡូវខ្ញុំចង់អមខ្ញុំចង់ទិញកាក់ខ្ញុំចង់ទិញទៅ10រៀលតែខ្ញុំត្រូវធ្វើម៉េចទី1យើងត្រូវសម្លឹងមើលទៅលើអ្នកលក់ដែលមាននៅក្នុងទាំងអស់តើអ្នកលក់ណាដែលយើងអាចຕົកចិត្តបានយើងអាចឆ្លិចឧទាហរណ៍ថាឥឡូវខ្ញុំឆ្លិច amount ខ្ញុំដាក់10រៀលនៅខាងលើនេះឆ្លិចតែណា1ដើម្បីឲ្យវាសូចហើយខ្ញុំថាមានអ្នកលក់មួយណាដែលគាត់អាចលក់10រៀលបានទី2ខ្ញុំដាក់ payment ថាខ្ញុំនឹង pay គេតាមរយៈអីគេចឹងមានជាពិសេសគឺ FA ឬមក AC Lida យើងឆ្លិចមកអូម៉ាយើងមាន FA យើងឆ្លិច FA យើងឃើញហ្នឹងអញ្ចឹងអាចនិយាយបានថា exchange នៅខ្មែរវិញថ្លៃដែរយើងទិញ1ដុល្លារគឺយើងទទួលបាន1ដុល្លារ10សេនអញ្ចឹងដែរអញ្ចឹងនេះយើងអាចមើលនៅខាងលើគេរ៉េតឲ្យយើងឃើញនេះអញ្ចឹងនៅក្នុងអ្នកលក់ដែលគាត់ឈ្មោះ KHN នេះគាត់មានសរុប242 USDT សម្រាប់លក់ដែលយើងអាចធ្វើការទិញបានកន្លែង quality នេះហើយ limit ចំនួន limit របស់គាត់យើងអាចទិញគាត់ចាប់ពី10ដុល្លាររហូតដល់ទៅ 244.69 អញ្ចឹងខ្ញុំចុចទិញគាត់មួយអញ្ចឹងយើងវាយមកអូម៉ែឥឡូវខ្ញុំចង់ទិញ10វាអញ្ចឹងអ្វីយើងទទួលបាននេះយើងទទួលបានគឺ 9.85 សេន5សេនទៀតនៅខាងក្រោមនៃគេប្រាប់យើងនេះគឺគេយកជា slice fee របស់ Binance ហើយខ្ញុំចង់ដឹងថា slice fee វាហត់ទៅណានេះចុចឡើងហ្នឹងមើលទៅគឺមើលដឹងហើយព្រោះគេមាន fee rate របស់គេដែល minimum fee តិចបំផុតគឺ 0.05 សម្រាប់ fee យ៉ាងនេះយេអញ្ចឹងបើយើងចង់ទិញយើងចុចទិញមកហើយយើង select payment mode ហើយយើង pay គេតាមណាបាននេះគេមានបាញ់ QR គេហើយគេនឹង release ឲ្យយើងតាមក្រោយហើយរយៈពេល process គឺ15នាទីយើងរង់ចាំរបៀបមើលអ្នកទិញអ្នកលក់ដែលយើងអាចទុកចិត្តបានទី1យើងមើលទៅលើឈ្មោះគេដែលមានសញ្ញាគ្រីសហ្នឹងបានន័យថាគាត់មាន verify ដែលជាអ្នកលក់នៅក្នុងហ្នឹងទី2យើងមើលចំណុចទៅលើចំនួន USDT ដែលគាត់លក់តើមានច្រើនដែរឬទេអរិយបាទចាំមើលអាហ្នឹងទី2យើងមើលទៅលើចំនួន thread ខាងលើនេះចាំចំនួនអ្នកលក់នេះគាត់ thread បាន3801ដែលគាត់ complete 100% ពេញគាត់ដែរមានការបរាជ័យនៅក្នុងការ thread P2P មួយណាទេដែលយើងអាចទុកចិត្តគាត់បាននេះជាចំណុចអាហ្នឹងយើងដូចយើងវិភាគអញ្ចឹងណាអ្នកអស់នេះហើយអ្នកលក់ទី2លក់ទី2នេះគាត់ thread បាន4302ដងហើយគាត់ fail តែប្រមាណទេពីព្រោះគាត់ជោគជ័យរហូតដល់ទៅ 99.30% សិតតែយើងអាចទុកចិត្តបានហើយគាត់ always stand by គឺ account គាត់មានសញ្ញានៅខាងមុខហ្នឹងហើយឃើញ process នៃការទិញលក់តរ15នាទីទេអញ្ចឹងវាលឿនមែនតើចុះឥឡូវខ្ញុំលក់កាក់ឲ្យអ្នកនរនេះមើលមួយខ្ញុំមានប្រមាណជា7500 USDT សម្រាប់ធ្វើការលក់អញ្ចឹងឥឡូវនេះខ្ញុំវាយកន្លែងប្រឡោះឡើងមួយខ្ញុំដាក់1500តែលុយខ្ញុំដូចជាដល់1500អញ្ចឹងខ្ញុំមើលអ្នកក្រុមនេះក៏បានប៉ុន្តែកន្លែងនេះគឺគេ restrict ហាក់ដូចបើយើងទិញអត់បានដោយសារតែអ្នកលក់មួយនេះគាត់តម្រូវការឲ្យនៅក្នុង account របស់យើងត្រូវតែមាន Bitcoin hold ឲ្យបាន9យន្តការគាត់អត់ចង់បានអ្នក scam អ្នកអីចឹង that's why គាត់ត្រូវការអ្នកដែលមាន BTC hold បានធំថា account របស់ខ្ញុំអត់មានលុយសម្រាប់នៅក្នុងការ hold ច្រើនទេអញ្ចឹងយើង okay មកយើង select មើលខាងក្រោមវិញនេះតែចំណាយពេល trade ដល់180នាទីខ្ញុំអត់ស្អីចង់ចាំឲ្យវាយូរពេកខ្ញុំក៏វល់ត្រឡប់
vay mà đón tiết để nhóm đạt mà pon buồn rồi đó chẳng sợ nẹt lộ để quạt dù dù nhóm khơi cái lại nẹt lộ này cứ quạt tập hẻm làm tí hay ra thinh bao khóc đôi khi nếu cứ son cho cái sắp phẩm bốn bay đi kia mà lộ ấy quạt bàn là quạt mình lộ mình từ tua tên là hộp đó từ pi pon param rồi USDT chẳng dương sell đấy chúng mới nhóm sell mà nhóm sell nhóm đạo nhóm miền mà nhóm đạo tặng ngọt nhé nhóm miền mà pon buồn nói sang từ pi cái số nhóm lộ ăn bảo mán nhóm lộ ban mà pon buồn nói mà pay pi thì nhóm khác đọc đó là nó không cá tính lộ kia chuyện là anh nằng chẳng nhưng lộ mà dương sẽ lại con ấy ấy ba nhóm em chạy lộ có mấy dương hồng trăm ấy dương thời hồng trăm dương hồng trăm mà dương hồng trăm ai có ban nối cho nó không ấy ấy ba dương phần dương cho hai dương từ tua ban payment hỏi lại nhí hỏi bản dương chạy release cái ai quạt trong từ chết nên nó khơi và dương hai dương trăm thì chẳng lý kia là việc nó không ca lộ USDT hay là việc tính nhưng mà thuộc bán phương video và hai nhà con thì đấy để nó cho mơ video nhóm môn bao nhóm bán hay thì tôi tư mình cái dương gọi report cho mình tên là lộ khá khứ quát ạc bán thì lý kẻ ở dưới đưa môi cỏ quát ạc bán bán đuổi ở dưới nó bị dưỡng lộ vì mình chớn một hạt tay nhưng chưa chơi hạt bị chớn một người phí dụng phí việc sợ việc nghi minh phần hai đã sai nẹt lụa để quạt ai chưa ca lụa đâu mà tinh kẹ là nó bán quạt kẹ lấy bao quạt cứ sạch từ từ ban ở ca check up đi bài năn mà tăng hai ấy thì mũi thì cho ta quạt men USDT nên khi nào nó đưa mua còn men kẹ làm bị hâu là nó mình có ai lụa bán để dưới ai review từ lưới quạt bán thì bấy cái dương sầm khan là sai lưới dương nẹt mơ luôn anh ha kẹ lấy bao quạt để quạt bán thoát tinh lụa nó quạt từ ban chục chay bao màn đón quạt phê bao màn đón hay quạt thread ban bao màn đón hay quạt flop ai cái chạm vô bao màn này tì hay dương mưa tới này tì để quạt bán đã nắng ta min bằng màn này tì để dương ai rôn chạm bạn ọt bờ kia nghi năng thì đi ai tiếp bị ai min pành hạt lạc lách tẹt toang cho mùi nướng kia là bố kia ai chẳng thấy tại dương nơi là ai gặp phía tôi can bảy nhắn bán và sân thì dương ọt toàn từ tôi bán cả đôi mồi ở lấy cái chat bao nhiêu mấy ồ ọt thì nó còn ai mưa cái phép ha bé để dương tinh dương lụa dương ọt thời ta thì mạc tì này ọt thì hay mùi tiết trong tinh ở đó trong lụa ở đó chi diêm ai kẹo này bài nhắn này nó là ban về file cho muốn mua này nó đi nắng rồi đôi tay nắng kẹo này cống thì này kia ban này nó đi đây làm bay số kia tiếng to thế viết phát chữ cống là ban này nó đi mèn ót rồi môi gom mình mèn đi bà cos mua kia nghĩ ra đấy mùi dương thì để sai bù lại hết cái khai bộ scam bộ ấy giống này cái khai miễn tiện cho một bật ấy sau kia ót phơi lừa này trong thời tại mua được nhiều ông mà nhóm chim cha kẹ này bài năn chẳng muốn nhóm chim muốn này con bao nhóm cứ thật đôi khi bạn kết với kha ao nhóm thread ấy chẳng đây này ngọt liền chẳng nói nhưng mà bông thì hồng trăm quạt đây là toàn khinh quạt bây giờ bạn thấy nhóm refresh môi sẵn chúng chim refresh mới bờ sân gì lôi nhưng mà toàn là tua bán kia toàn bài năn của kia toàn là dương chuẩn vậy toàn là dương từ tua bán lôi biên lột notification nó lừa tụ sạp bao dương chẳng đây nhóm ai nâng từ lọc mà thưa bị đâu bài năn phép mẹ nó xem bị mục nghiệp xem xe bán can nó chọn bảo thán bị vô khơi nhạc nếu như môi dùm vốn mình khác phát hạt chọn mình tên là nhóm thờ bị vô thêm là mũi bài năn lấy update chọn chẳng nhóm ai nhóm bệ mà thơ mục nghiệp bị mình muốn nó update chút là nó lãng bên đôi chứ vị thi nhạc nông ca thuật vị thi nhạc nông ca shooter vị thi nhạc nông ca tam đàn lành phép lành phố để bài năn hiệp lý cải chẳng thầy hơi nhìn phép nên là nếu ca phở phép lửa bài năn xong chi diêm research để khuôn anh hay bài nhắn có mình bẹp con mùi càng phải bài nhắn khỏi chị chay mối để chị tiếp xa mối ai nào tên lụa cả nâng vinh dụng từ lửa cả bàn tì chẳng hào rõ ca vinh dụng này nó nếu cái thời tập chi em research được luôn ông mà hà lời hộ tí hò nè nó chẳng từ vinh dụng cho một thằng Bitcoin hà tinh hôn Bitcoin nó từ anh đập xam khỏi Việt Nam đó đập mơ đưa mơ gồm phay mơ đưa mình sẵn anh hay nếu mà xua bị bao bình nhầm được lọc chụp sở đó nè chẳng nhưng có phép nó nông vinh dụng mà đó hay mà đón tiếp nhóm nâng mình phát đó dù bó tệ tốn cho buồn nâng cao viên dụng nam mới được bó nẹ ngọt đi tì nhưng mà lại không vấn đó nữa mà lời nào trong viên dụng từ lời Bitcoin nhớ thật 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 đi search bị Bitcoin được luôn anh hiện xoay vô được luôn anh hay là việc nó không cao xoay vô từ lời cạn thì mùi mùi bóng phôn ai cho từ mở video nhưng mà lời YouTube bán playlist bài năng lắm cứ miết này chẳng bà tốt bán nào khuyên play từ đi search bài luôn này đi search mới tới viết thầy khó viên mạch em mạch chẳng bởi nào thật bình chất ồ nào cất hạ vì ai tới hồi chân này đó đi ai thua cao vì dụng từ lời việc bạn hình dễ mà cho nói tiết để ông bạch phẳng tới hiện vì nhà kia thì biệt nó khăn ông cam chú thơ rồi mua có thread ấy nâng vì mẹn thái ấy thì nhưng dễ dầm mặt thì
bờ sân chia kê bậc cái nơi không cá chết kê bậc cái nơi không cá chú thơ kết chạm bạch mà bởi nó đi kênh côi cạp lôi luôn này vì mượt khơi đi hay chú thơ mỗi cứ vì những hai này phải chạm xoay vô bán khá bá chạm sạc là bóng cho muốn chú thơ đây tại bởi nhóm rạch mình ở đây bởi dương chọn hô lính nhóm rạch mình ơi chạy lại bao thọt lạc lá dương ấy hô từ lửa các mìm nó để mìm làm lại tiếp tiếp ហើយយើងអាចប្រើប្រាស់ជាមួយលុយនេះដែលយើងគិតថាចាំបាច់10 20ដុល្លារដែលយើងសំនៅក្នុងមួយខែពីរខែហ្នឹងយើងអាចដកវាយកមកទិញកាក់មីមសាវទុកខ្លះខ្លះដែលមានតម្លៃទាបទាបឬមួយកាក់ណាដែលយើងគិតថាបច្ចេកវាច្បាស់លាស់ចាំយើងដកលុយធំអីយ៉ាងទៅមួយទៀតអ្នកអាចក៏ធ្វើការដាក់ USDT ជាមួយនឹង3ហ្នឹងដើម្បីយកការបានហូលអីយ៉ាងទៅមុខងារ earning អីហ្នឹងដែលអាចមើលនៅក្នុង YouTube បានហើយជាពិសេសយើងអាចធ្វើការចូលរួមសាវ BNB ដើម្បីចូលរួមជាមួយ online pet line pool ឬ mega drop របស់ Binance ហ្នឹងក៏យើងអាចទទួលបានការនៅពេលដែលកាក់ទាំងអស់ហ្នឹងរីលីសមកដែរអាហ្នឹងសិតរបស់ចំណេញហើយរបស់ដែលអត់ចំណេញរបស់ដែលវាមានហានិភ័យហើយក៏វាក៏អាចបានលុយច្រើនហ្នឹងគឺវាតើតមួយឈូធើជាមួយនឹងការ trade អាហ្នឹងអាចទៅ research បានលើខ្លួនឯងព្រោះហ្នឹងវាមានហានិភ័យខ្ពស់តែវាក៏មានចំណូលខ្ពស់ដែរបើយើងប្រកាយហ្នឹងណាអ្នកខ្លះគាត់តាមដានកាក់តាមអានហ្នឹងហ្នឹងគាត់ដឹងវា flow វាហើយវាឡើងចុះមិនអីមិនគាត់អាចតែតក់តែតក់មួយវាបានតែកំលែងឈុតធំអ្នកនរនេះដួលច្រើនណាគេមិនតន់រីលីសកែឲ្យខ្ញុំទេអូគេឲ្យខ្ញុំបាក់ដាក់ QR គេចាំផ្លេតអ្នកនរនេះវ៉េតចឹងឥឡូវនេះខ្ញុំបានដាក់ QR គាត់ហើយផ្លេចមើលឆាតគាត់មកមិញគាត់ប្រាប់ឲ្យ QR ទៅគាត់គាត់បាញ់តាម QR ឲ្យចឹងខ្ញុំនឹងរងចាំគាត់នឹងបាញ់តាម QR នៃបែងរបស់ខ្ញុំឲ្យមកខាន់ខ្ញុំពេលខ្ញុំទទួលបានលុយខ្ញុំអាចរីលីសកែឲ្យគាត់បានហើយចឹងនេះគឺជាវិធីនៅក្នុងការលក់កាក់សម្រាប់ឲ្យអ្នកស្វែងយល់ពេលខ្លះវាយើងយូរដែរវាថេក long time ដែលគេត្រូវការមើលពីអ្នកលក់គេត្រូវការមើលពីយើងជាអ្នកទិញយើងក៏ត្រូវការមើលទៅកាន់គេដូចគ្នាសូយមានតែការរងចាំហ្នឹងទៅឡើយយើងកំពុងតែរងចាំហើយជាប្រហែលនាទីទៀតគឺអង្គុយចាំបណ្ដាអង្គុយនិយាយឲ្យអ្នកស្ដាប់បណ្ដាចុះអ្នកកុំភ្លេចបើអ្នកអត់មានសំណួរផ្សេងៗចង់សួរមកកាន់ខ្ញុំដើម្បីស្វែងយល់បន្ថែមមកឲ្យធ្វើការ drop comment ហ្នឹងក្នុងបានខ្ញុំមកជួយប្រាប់អ្នកអត់ឲ្យវាថែមទៀតហើយខ្ញុំបញ្ជាក់ម្ដងហើយម្ដងទៀតSay you invest with your own research ហើយtake risk ដោយខ្លួនឯងមានទំនួលខុសត្រូវដោយខ្លួនឯងពីព្រោះអ្នកខ្លះគាត់យល់ច្រឡំណាគាត់មកប្រើប្រាស់បាយណាន់គាត់តែមក register តែមកស្បតែមានអ្នកខ្លះឆាតតាម Telegram មកឲ្យគាត់វិញយកគាត់ទៅឲ្យគេវិញយកគាត់បាញ់លុយគេដែលគេយកឈ្មោះបាយណាន់មកប្រើគេទៅកាត់ platform scam ផ្សេងផ្សេងតែគ្រាន់តែយក logo របស់បាយណាន់និងឈ្មោះបាយណាន់ទៅដាក់អញ្ចឹងវាមានច្រើនតកតងជាមួយនឹង scam ហើយណាប្លុកចូលវិស័យនេះណាត្រូវតែប្រយ័ត្នខ្លួនតកតងជាមួយគ្រីបតូពីព្រោះនៅក្នុងពិភពរបស់គ្រីបតូគឺគេ scam ច្រើនមែនតើ That's why បានខ្ញុំបង្កើតក្រុម anti scam មួយនៅក្នុង GMK Spot សម្រាប់ក្រុម Telegram អញ្ចឹងបើសិនជាមានករណីណាសង្ស័យឬមកក៏មានណាគេឆាតមកណាហៅវិញយកហៅអីហ្នឹងអ្នកត្រប់នៅក្នុងហ្នឹងទៅដើម្បីចែកម្លេចទៅកាន់បងប្អូនយើងដែរហើយកុំខ្លាចខ្មាស់អៀននៅក្នុងការសាក់សួរនៅអាចសាក់សួរនៅក្នុងក្រុមខ្ញុំបានបើខ្ញុំឃើញខ្ញុំនឹងប្រាប់អ្នកទាំងអស់គ្នាបើកន្លែងណាដែលយកយល់យើងទៅរីសឺ ච් យើងទៅធ្វើការពិភាក្សាទាំងអស់គ្នាឥឡូវគេបាញ់ខ្ញុំហើយអ្នកទាំងអស់គ្នាអញ្ចឹងខ្ញុំមើលសិនថាគេលោតមកណាលោតមកនេះលោតចូលហើយអញ្ចឹងខ្ញុំចុចមកខ្ញុំទទួលបាន payment receive ខ្ញុំយកហាងក្រុមមកខ្ញុំ verify ថាចំនួនលុយហ្នឹងគឺខ្ញុំទទួលបានត្រឹមត្រូវអញ្ចឹង confirm ហើយខ្ញុំដើម្បីធ្វើការ release កាក់ឲ្យគេនេះគេស្កែនមុខខ្ញុំមួយអាហ្នឹងគឺជា pass key ណានេះយើងរីលីសកាក់ឲ្យគេដាន់អញ្ចឹងការលក់របស់យើងទៅត្រូវបានបញ្ចប់អូខេ anyway អរគុណសម្រាប់ការតាមបានជាមួយនឹងវីដេអូមួយនេះយើងនឹងជួបគ្នានៅវីដេអូក្រោយទៀតបើមានសំណួរចង់សួរខ្ញុំផងណាអាចចាក់សួរខ្ញុំនៅខាងក្រោមនឹងបាន